រឿងគ្រូហ្វាខ្លាឃ្មុំខ្លាឃ្មុំមួយគ្រូហ្វារស់នៅតំបន់ភ្នំដាច់ស្រយាលមួយរាល់ថ្ងៃខ្លាឃ្មុំជាឪពុកតែងចេញទៅរកអាហារចិញ្ចឹមគ្រូហ្វាពេលមួយខ្លាឃ្មុំជាឪពុកក៏បានឈឺមិនអាចចេញទៅរកចំណីអាហារបានវាក៏បាននិយាយទៅប្រពន្ធថាអូនអើយថ្ងៃនេះបងមិនស្រួលខ្លួនមិនអាចចេញក្រៅរកចំណីបានទេតើអូនអាចរកចំណីជំនួសបងបានទេខ្លាឃ្មុំញីតបទៅប្តីវិញបងសំឡាញ់អូនអាចធ្វើបានតែអូនត្រូវធ្វើកិច្ចការផ្ទះជាច្រើនទៀតអូនមិនប្រកាសថាធ្វើបានល្អនោះទេស្រោគ្នានោះកូនកូនខ្លាឃ្មុំក៏ពោលឡើងថាកូនកូនអាចជួយម៉ាក់បានខ្លាឃ្មុំជាឪពុកបន្តមែនហើយអូនកូនកូនធំល្មមអាចជួយអូនបានហើយទោះជាយ៉ាងណាចាំបងជួយមើលការខុសត្រូវឲ្យខ្លាឃ្មុំជាម្ដាយយល់ព្រមអញ្ចឹងពេលនេះអូននឹងចេញទៅរកចំណីប៉ុន្តែបងគួរតែសម្រាកឲ្យបានច្រើនខ្លាឃ្មុំជាឪពុកអរគុណហើយអូនខ្លាឃ្មុំជាម្ដាយក៏បានចេញទៅចំណែកកូនខ្លាឃ្មុំជួយធ្វើការងារនិងបានមើលថែទាំឪពុកខ្លាឃ្មុំទៀតក្រោយមកមិនយូរប៉ុន្មានឪពុកខ្លាឃ្មុំក៏បានជាសះស្បើយវិញហើយបន្តរស់នៅក្នុងគ្រួសារមួយដ៏មានសុភមង្គលបំផុតគំនិតអប់រំនៅក្នុងសង្គមគ្រួសារមួយมันអាចពឹងតែមនុស្សម្នាក់រហូតទេចូលត្រៀមខ្លួនឲ្យបានល្អជានិច្ចនិងធ្វើខ្លួនជាទីពឹងខ្លួនអ្នកគឺជាទីយាតនៃកតាបកិច្ចដ៏ធ្ងន់ធ្ងរ